បាទស្នេហ៍មាំគួរគ្រូពីរចុះនេះនៅប្រហែលនេះរត់10 10នេះនេះ10នេះឃើញប៉ុណ្ណេះ2 4 6 7អូនដូរដៃឈោលឿនកំងដល់ទីកំងលឿនហើយខោខាងនេះខាងនេះកុំជន់ខ្សែកុំវាឆ្ងាយពេកយើងចិត្តចិត្តតពលកម្មលោករត់បដាក់គ្រូលឿនគ្រូលឿនទីកំងអូឆ្ងាយទៅចិត្តទៅបុកថយថយបលាថយទៅណាផាត់នឹងធំសរាមមិនលើថយទៀតថយទៀតមកនេះមកនេះហុបហ្នឹងជិះខ្សែអូនទៅមិនដាច់ខាត់ឆ្លាក់ដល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 ់ហុបចូលជួហើយទៅចូលជួហើយទៅលឿនបោះជើងលឿនចាំមិនចូលជួមិនកងទេ